នៅរដូវរងាបានបោកបក់នៅខេត្តគ ند ាលនិងខេត្តខាងត្បូងអ៊ុយក្រែនបណ្តាលឲ្យមនុស្ស5នាក់ស្លាប់និង3នាក់ទៀតស្លាប់នៅក្នុងប្រទេសជិតខាងគឺ Moldavi ខណៈដែលព្រិលនិងខ្យល់បក់ខ្លាំងបានផ្តាច់ចរន្តអគ្គិសនីសម្រាប់ទីប្រជុំជននិងភូមិរ៉ប្រួយក៏ដូចជាបាត់ផ្លូវไฮវ៉េនេះបតាមការជម្រះដោយទីភ្នាក់ងារសារព័ត៌មាន Reuters <coughs> នៅថ្ងៃអង្គារទី28ខែវិច្ឆិកាឆ្នាំ2023 យ៉ាងហោចណាស់មនុស្សចំនួន19នាក់បានរងរបួសនៅអ៊ុយក្រែននិង10នាក់ទៀតនៅមលដាវីខ ճ ោលបក់ខ្លាំងបានធ្វើឲ្យព្រិលធ្លាក់មានកម្ពស់ដល់ទៅជាង2ម៉ែត្រនៅកន្លែងខ្លះមន្ត្រីឧត្តរនីយមបានផ្ជាក់ថាអាកាសធាតុកាន់តែអាក្រក់កំពុងធ្វើដំណើរមកជាមួយព្រិលនិងភ្លៀងធ្លាក់នៅទូទាំងប្រទេសអ៊ុយក្រែននៅថ្ងៃអង្គារនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានថ្លែងតាមវីដេអូថា មនុស្ស5នាក់ដែលបានស្លាប់គឺនៅតំបន់អូសិនសាភៀកខាំងតំបងហើយអាចនឹងមានកន្លែងនៅផ្សេងទៀតមន្ត្រីបន្តបាននិយាយថាភ្លើងនៅតែដាច់ក្នុងទីតាំង882កន្លែងការធ្វើចរាចរណ៍លឺផ្លូវជាតិចំនួន10ត្រូវបានផ្អាកហើយរថយន្តជាង1500គ្រឿងកំពុងចប់កាំងរីឯសាលារៀននានាត្រូវបានបិទទាំងនៅភៀកខាំងតំបងអ៊ុយក្រែននិងនៅមលដាវី ក៏បានចាំថាប្រជាជនក្នុងអាកាសធាតដអក្រកតិហិនអ៊ុក្រែនរាប់ម៉ឺននាក់ដែលកំពុងឈូជឿងនៅតាមបណ្ដាជួរមុខក៏មានការភ័យខ្លាចថារុស្ស៊ីអាចធ្វើប្រហារលើបណ្ដាញអាកាសនេះព្រមទាំងការធ្វើប្រហារតាមអាកាសនៅក្នុងរដូវរងានេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរក្រុត